ប្រជុំរឿងព្រេងខ្មែររឿងកណ្ដោសោះឡាងឈីស្ដាច់ញាក់ផងតែងនឹកឆ្ងល់ថាសត្វកណ្ដោតូចតាចពេកណាស់ហើយពុំមែនជាសត្វមានរឹតផងហេតុអ្វីក៏គេលើកធួជាតំណាងឆ្នាំទី1គឺឆ្នាំជូតបានដូចនេះព្រោះមានរឿងព្រេងមួយតាក់ទែងនឹងកណ្ដោមានសេចក្តីនិទានថាមានប្តីប្រពន្ធជាអ្នកតក្រមានកូន17នាក់សុទ្ធតែស្រីថ្ងៃមួយឪពុកម្ដាយជំនុំគ្នាថាយើងបតក្រម្លេះនឹងទាត់ទ្រមចិញ្ចឹមកូនពុំបានទេត្រូវតែយើងដាច់ចិត្តនាំយកទៅប្រោសចោលតាមតែផលកម្មរបស់វាចុះហើយនិយាយទៅកូនទាំងនោះថាកូនឯងកុំដាវបាយគ្នាបានចំណីអ្វីស៊ីចែកគ្នាស៊ីឥឡូវទាំងអស់គ្នានៅទីនេះចុះឪម៉ែទៅរកផ្លែឈើថាហើយក៏ដើរចេញទៅនាំគ្នាគេចទៅភូមិផ្ទះវិញលុះបាត់យូរពេកកូនទាំងអូននាំគ្នាដើរទៅរកដើរទៅចូលទៅក្នុងស្រុកយ៉ាដែលជាធំនៅកំឡោះតែគ្មានឪពុកម្ដាយមានតែប្អូនស្រីក្រមុំម្នាក់ថ្ងៃមួយយ៉ាប្រុសឲ្យប្អូនស្រីដាំបាយដំណើបឲ្យច្រើនហើយវារែកយកទៅចាក់ពូនធ្វើជាទំនប់ភ្លឺស្រែចាក់ហើយក៏ទៅលំនៅវិញទទួលពេលនោះនាង17នាក់ដែលទៅបានជួបប្រទះនាំគ្នាស៊ីបាយដំណើបនោះស្រាប់តែយ៉ាក់មុខតន់ក៏ចាប់យកអស់ទៅហើយយកទៅប្រគល់ឲ្យប្អូនស្រីវាទុកជាខ្ញុំបំរើតរៀងទៅនាងទាំងនោះលំបាកណាស់ព្រោះយ៉ាក់ប្រាវឥតមានត្រាប្រណីសម្លៀកបំពាក់គ្មានទេវាឲ្យដេកនៅតែក្រោមផ្ទះគឺយ៉ាក់មានបំណងថាឲ្យទាំងនាងទាំងនេះធំវានឹងយកធ្វើចំណីអាហារថ្ងៃមួយយ៉ាក់ប្រុសហាម5នាងទាំងអស់នោះថាកុំឲ្យដោតទៅទិសខាងកើតនិងទិសខាងត្បូងឲ្យសោះចាប់តាំងពីថ្ងៃបាំងហាមហើយយ៉ាក់ប្រុសចេះតែដោលេងសប្បាយមិននឹងប្រកាសទីលំនៅនាងទាំងអស់នឹកឆ្ងល់ណាស់ចង់លួបដោទៅមើលទៅទិសខាងកើតឃើញប្រាសាទក៏នាំគ្នាចូលទៅមើលខាងក្នុងក៏ឃើញមានពាងអង្គធំបបួលគ្នាបើកមើលឃើញសុទ្ធតែទឹកមាសនិងទឹកប្រាក់ពេញអង្គក៏យកចង្អុលដៃទៅជ្រលក់ក្រុងទឹកមាសគ្រប់គ្នាដកឡើងដិតជាប់ដៃជូតពុំជ្រះសោះក៏នឹកភ័យក្រែងយ៉ាក់ដឹងគិតគ្នាយកកំណាត់រុំក៏រុំចង្អុលដៃដូចគ្នាហើយក៏នាំគ្នាដើរទៅរកមើលខាងទិសឯត្បូងទៀតនាងទាំងនោះបានយល់រោងមួយធំលុះដើរចូលទៅមើលឃើញគំនោឆ្អឹងមនុស្សគោជាពំនុបតាមផ្នែកឆ្អឹងដោយឡែកពីគ្នានាងទាំងឡាយភ័យខ្លាចក៏ថយចេញមុខវិញជំនុំគ្នានឹកគិតព្រួយថាបើយើងនៅទីនេះយូរទៅមុខជាយៈស៊ីជាមិនខានជំនុំគ្នាគិតរត់ក្រែងរត់មិនរួចតលគំនិតក៏ព្រួយក្នុងចិត្តឥតឧបមារាល់ថ្ងៃពេលមួយអាយៈប្រុសត្រឡប់មកពីក្រៅមកដល់ផ្ទះឃើញនាងទាំង17រុំចង្អុលដៃដូចគ្នាក៏សួរថាវាស្អីបានជារុំចង្អុលដៃស្រុះគ្នាម្លេះនាងទាំងនោះភ័យហើយឆ្លើយថាកំបិតមុតយេកឆ្លើយវិញថាអញមិនជឿទេស្រាយកំណាត់រុំចេញឲ្យអញមើលភ្លាមនាងទាំងនោះស្រាយប្រញាប់ប្រញាល់យ៉ាក់ខឿនហើយក្រេបក្រោតស្រាយសន្ធប់ថាអញហាមផ្ដាច់ណាស់ឥឡូវមិនក៏ចិត្តធំចង្រៃទៅបំផ្លាញតទៅបានយ៉ាងនេះហាំងអញចង្រៃអាក្រក់ណាស់មកទាំងអស់គ្នាទៅកន្លែងនោះម្ដងទៀតនាងទាំងឡាយភ័យយំសស្រាក់នឹកថាយ៉ាក់នាំទៅសម្លាប់ហើយលុះដើរទៅដល់ចិត្តឃ្លាំងយ៉ាក់វាក្តៅចិត្តវាចាប់នាងទាំងនោះម្ដងមួយលើកទម្លាក់ទៅក្នុងទឹកមាសនៅលេចលងរងវេទនាទាល់តែអស់ចិត្តទៅវាស្រង់ឡើងនាងទាំងនោះល្ងីល្ងើស្ទើរស្លាប់តែជាគុណម្យ៉ាងគឺនាងនោះមានរូបរាងប្រកបដោយរស្មីភ្លឺចិញ្ចែងវិសេសដូចមាសចាប់តាំងពីពេលនោះមកនាងទាំងអស់កាត់ទុកព្រួយជានិច្ចនឹកថាទ្រាំនៅទៀតមុខជាយៈវាស៊ីជាចំណីវាហើយបើគិតរត់ក៏មិនរួចជើងវាដែរឥឡូវនេះយើងជួយគិតឧបាយសង្គ្រោះបានតែនាងឯងចូលចាំថាដល់ពេលជាតិបាយកុំជាតិចោលទុកទឹកបាយឲ្យយើងផឹកយើងនឹងកាយរួងក្នុងដីធ្វើផ្លូវឲ្យនាងរួចរត់ឲ្យផុតពីស្រុកញាក់ហើយនាង
ត្រូវឡៃធ្វើបាយខោតាកសម្រាប់ធ្វើជាស្បៀងតាមផ្លូវចុះនាងទាំងអស់ទទួលថាមិនអីទេសូមឲ្យតែកណ្ដូលជួយសង្គ្រោះធ្វើឲ្យខ្ញុំបានចុះគ្រានោះកណ្ដូលសនិយាយឲ្យការសពគ្រប់ហើយក៏ថយទៅឯនាងទាំងនោះជាតិបាយហើយតែងតែទុកទឹកបាយឲ្យកណ្ដូលផឹកជានិច្ចចំណែកបាយខោតាក់ក៏បានប្រុងប្រៀបលៃលុកទុកសម្រាប់ខ្លួនជាស្រេចរវាងកន្លះឆ្នាំកណ្ដូលចូលមកនិយាយប្រាប់នាងទាំង17ថាផ្លូវយើងធ្វើរួចស្រេចហើយឯដើមផ្លូវនៅត្រង់ចន្លោះនោះយើងបានកាច់មែកឈើទុកឲ្យជាសញ្ញាចូលនាងប្រញាប់ដោះខ្លួនកុំនៅយូររួចហើយកណ្ដូលក៏លាថយចេញទៅលុះដល់ពេលស្ងាត់នាងទាំង17ដើរទៅរកមើលផ្លូវឃើញហើយក៏រីករាយចិត្តផ្លូវនោះស្អាតទូលាយណាស់ក៏ថយមកកន្លែងវិញគិតគ្នាលៃលុកអំពីអាហារដំណើរតាមផ្លូវក្រែងពុំបានគ្រប់គ្រាន់លុះគិតរួចស្រេចអស់ហើយថ្ងៃមួយពេលស្ងាត់យក្សប្រុសវាចេញដើរទៅក្រៅបាត់នាងទាំង17នាំបងប្អូនចេញទៅតាមផ្លូវដែលស្ដេចកណ្ដូលធ្វើឲ្យហើយនាំគ្នាប្រឹងរួតដំណើរមិនហ៊ានសម្រាកសោះឡើយក្រែងមិនផុតហើយអស់ដាច់អាហារតាមផ្លូវដំណើរត្រែកទៅនោះរវាង3ខែទើបបានផុតទៅដល់នគរមួយផ្សេងទៀតទៅនឹងមាត់ស្រះទឹកមួយជាស្រះទឹករបស់ស្ដេចដែលភីលៀងស្ដេចតែងតែដងទឹកស្រះនោះជារឿយតាំងទីនោះមកនាងទាំង17នាក់បានសុខសប្បាយហើយខ្លួនក៏កាន់តែពេញជំទង់ក្រមុំអស់ហើយនៅលំហែកាយនឹងស្រះនោះទទួលនឹងពេលមួយភីលៀងទៅដងទឹកបានឃើញនាងទាំងអស់នោះស្ថិតនៅប្រងព្រាក្បែរស្រះនាងពិនិត្យមើលឃើញសពគ្រប់ក៏ប្រញាប់ទទួលព្រះរាជាវិញដល់ហើយក្រាបបង្គំទូលថាខ្ញុំម្ចាស់ទាំងអស់គ្នាទៅដងទឹកឯស្រះនោះបានជួបប្រទះឃើញមានស្ត្រីក្រមុំ17នាក់មានរូបរាងកាយភ្លឺល្អណាស់មកជ្រកនៅមាត់ស្រះប៉ុន្តែគ្មានសម្លៀកបំពាក់ទេខ្លួនប្រាណនឹងទទេស្អាតទាំងអស់ព្រះរាជាទ្រង់ព្រះសណ្ដាប់ហើយទ្រង់ស្លូតព្រះរាជហឫទ័យក៏ទ្រង់ចាត់ព្រះរាជបម្រើឲ្យទៅហៅនាងទាំង17នោះចូលមកកាន់ព្រះរាជដំណាក់ឯនាងនោះបានប្រកែកថាខ្លួនខ្មាស់ដោយគ្មានអ្វីស្លៀកពាក់ឯរាជបម្រើក៏ត្រឡប់ទៅវិញទៅក្រាបទូលស្ដេចតាមដំណើរស្ដេចបានចាត់ឲ្យស្រីភីលៀងនាំយកសម្លៀកបំពាក់ទៅឲ្យនាងទាំង17ហើយដង្ហែចូលមកធ្វើជាមហេសីកាលបើបានជាមហេសីស្ដេចហើយនាងទាំង17ក៏ចាត់ឲ្យសើបរកឪពុកម្ដាយទាល់តែឃើញនាំមកប្រទានទ្រព្យនិងយកសញ្ញាហើយចាត់ឲ្យស្វែងរកកណ្ដូលដែលជួយសង្គ្រោះនោះមកចិញ្ចឹមរក្សានឹងទីកន្លែងសំគួរព្រមទាំងតែងតាំងឲ្យកណ្ដូលនោះជាស្ដេចលើកណ្ដូលទូទៅ